តំណាងរាស្ត្រអាមេរិកបដិញ្ញាបន្តដាក់សម្ពាធបន្ថែមលើរបបលោកហ៊ុនសែនរហូតទាល់តែមានប្រជាធិបតេយ្យពិតប្រាកដនៅកម្ពុជាបើទោះបីជារបបលោកហ៊ុនសែនហាក់បន្តអេរយាបតខ្លះៗយ៉ាងណាក៏ដោយក៏ប៉ុន្តែតំណាងរាស្ត្រអាមេរិកបញ្ជាក់ថានេះជាសារមួយទៅកាន់របបលោកហ៊ុនសែនឲ្យដឹងថាសហរដ្ឋអាមេរិកមិនចេះតែព្រមជឿទង្វើល្អបន្តិចបន្តួចដែលធ្វើឡើងដោយគ្រាន់តែដើម្បីបិទបាំងការរំលោភសិទ្ធិមនុស្សនិងការរំលាយប្រជាធិបតេយ្យជាស្ថាពរនៅកម្ពុជាដោយដែលរបបនេះបានប្រព្រឹត្តក្នុងរយៈពេលជាង1ឆ្នាំចុងក្រោយនោះទេបាទជាបន្តទៀតនេះសូមអញ្ជើញលោកអ្នកនាងទស្សនាបទសម្ភាសន៍របស់លោកមួងណារ៉េតជាមួយនឹងតំណាងរាសហរដ្ឋអាមេរិកគឺលោក Alan Leventhal ជុំវិញបញ្ហានេះដូចតទៅGood morning, Congressman Leventhal. I really appreciate the opportunity to be able to speak to you again. បាទជម្រាបសួរលោក Alan Leventhal. ខ្ញុំអរគុណដែលលោកបានផ្ដល់ឱកាសនេះឲ្យខ្ញុំបានសម្ភាសលោកជំវិញសក្តីស្នើច្បាប់ដាក់ទណ្ឌកម្មរបបលោកហ៊ុនសែននឹងគឺច្បាប់ HR 5754ឬហៅថាច្បាប់ប្រជាធិបតេយ្យនៅកម្ពុជាឆ្នាំ2018ដែលសភាអនុម័តរួចទៅហើយនេះក៏ប៉ុន្តែច្បាប់នេះនៅរងចាំព្រឹទ្ធសភាអនុម័តបន្ទាប់តាមមកដល់ពេលនេះច្បាប់នេះបានវិវត្តទៅដល់ដំណាក់កាលណាទៅហើយ expedited to the final stage. Well, thank you. It's a pleasure to speak to the audience of RFA. បាទសូមអរគុណខ្ញុំមានសេចក្តីសោមនស្សដែលបានផ្តល់បទសម្ភាសជាមួយអាស៊ីសេរីច្បាប់ស្តីពីប្រជាធិបតេយ្យកម្ពុជាឆ្នាំ2018នេះបានទទួលដៃប្រសិទ្ធិហើយកាលពីចុងខែកក្កដាកន្លងទៅប៉ុន្តែប្រសិទ្ធិមិនទាន់បានបោះឆ្នោតអនុម័តនៅឡើយទេឥឡូវនេះដោយសារតែយើងនៅសល់តែប្រមាណសប្តាហ៍ទៀតប៉ុណ្ណោះនឹងដាច់ឆ្នាំ2018ហើយដូច្នេះខ្ញុំយល់ថាច្បាប់នេះអនុម័តមិនទាន់ទេនៅចុងឆ្នាំនេះនេះមិនមែនមានន័យថាប្រសិទ្ធិមិនគ្រប់គ្រងច្បាប់នេះទេខ្ញុំជឿជាក់យ៉ាងប្រកបថាប្រសិទ្ធិគ្រប់គ្រងច្បាប់នេះនៅក្នុងប្រសិទ្ធិមានសមាជិកសភាជាច្រើនដែលឈានមុខនៅក្នុងការចងបានច្បាប់ដាក់តនកម្មរបបលោកហ៊ុនសែនរួមមានដូចជាលោកម៉ាកូរ៉ូប៊ីអូនិងលោកថិតគ្រូជាដើមដែលហេតុថាប្រសិទ្ធិមានកិច្ចការច្រើនដែលត្រូវបំពេញនៅមុនដាច់ឆ្នាំនេះដូច្នេះខ្ញុំយល់ថាច្បាប់ដាក់តនកម្មនេះតតរងចាំដល់ខែមករាឆ្នាំ2019ទើបស្ថាប័ននីតិបញ្ញត្តិនេះយកទៅពិចារណាប៉ុន្តែយើងនៅតែបន្តជំរុញធ្វើយ៉ាងណាឲ្យប្រសិទ្ធិអនុម័តច្បាប់នេះឲ្យបានឆាប់តាមដែលអាចធ្វើទៅបានដោយសារតែស្ថានភាពរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យនៅតែគ្មានភាពល្អប្រសើរបាទសូមអរគុណលោកតំណាងរាស្ត្រថ្មីថ្មីនេះមានការវិវត្តខ្លះដោយសារតែរបបលោកហ៊ុនសែននឹងបានចាប់ផ្ដើមដោះលែងអ្នកទស្សនយោបាយមួយចំនួនហើយក៏បានយកប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខានឹងពីពន្ធនាគារមកឃុំខ្លួននៅក្នុងផ្ទះជំនួសវិញក៏ប៉ុន្តែបាត់ចោតប្រកាន់ទៅលើលោកកឹមសុខានឹងនៅដដែលទេជាបន្តមកទៀតនេះរបបនេះក៏បានប្រកាសស្វាគមន៍អះអាងថាបើកចំហឲ្យសារព័ត៌មានឯករាជ្យនឹងវិលទៅបើកដំណើរការវិញជាដើមតើលោកយល់ថានេះជាសញ្ញាណវិជ្ជមានដែរឬទេឬក៏គ្រាន់តែជាការសម្ដែងដើម្បីឲ្យតែល្អមើលប៉ុណ្ណឹងតិចតួចណាស់នៅមានរឿងច្រើនណាស់ដែលរបបនេះត្រូវតែធ្វើតែសំខាន់បំផុតគឺត្រូវដោះលែងលោកកឹមសុខាជាបន្ទាន់និងដល់អត់លក្ខខណ្ឌដើម្បីឲ្យលោកមានសេរីភាពពេញលេញមិនមែនដោះលែងចេញពីគុកហើយយកទៅឃុំខ្លួននៅក្នុងផ្ទះដោយសពថ្ងៃនេះទេសំខាន់ជាងនេះទៅទៀតត្រូវផ្ដល់នីតិសម្បទាឲ្យគណៈបក្សសង្គ្រោះជាតិឲ្យបើកដំណើរការឡើងវិញពេញលេញក្នុងនាមជាគណៈបក្សប្រឆាំងស្របច្បាប់ដូចមុនខ្ញុំសូមបញ្ជាក់ថាចំណុចដែលអាចជារឿងវិជ្ជមានបំផុតដែលរបបលហ៊ុនសែនត្រូវធ្វើនោះគឺដោះលែងមេបក្សប្រឆាំងនិងអនុញ្ញាតឲ្យបក្សប្រឆាំងបើកដំណើរការឡើងវិញបានពេញលេញនេះឯងខ្ញុំជឿថាអ្វីដែលអាចផ្លាស់ប្ដូរអរិយាប័ត្រខ្លះនេះគឺដោយសារតែសម្ពាធរបស់សហភាពអឺរ៉ុបនិងច្បាប់អាមេរិកស្ដីពីការដាក់ទណ្ឌកម្មលើរបបនេះឯងបើទោះបីជាសញ្ញាវិជ្ជមានខ្លះក្ដីក៏របបនេះនៅតែគ្មានប្រជាធិបតេយ្យទេព្រោះបង្ការរដ្ឋាភិបាលមួយមិនឆ្លោះបញ្ចាំងអំពីឆន្ទៈពិតប្រាកដរបស់ប្រជាប្រដ្ឋខ្មែររដ្ឋាភិបាលបែបនេះនៅតែគ្មានការទទួលស្គាល់ពីប្រទេសធំធំនៅលើសកលលោកទេលោកហ៊ុនសែនកំពុងប្រឹងស្វះស្វែងរកការទទួលស្គាល់ពីអន្តរជាតិទើបគាត់ខំកែប្រែខ្លះនេះនេះអាចជាសញ្ញាណដែលយើងអាចធ្វើការជាមួយគាត់បានហើយក៏ជាសញ្ញាណឲ្យយើងបន្តដាក់សម្ពាធបន្ថែមទៀតព្រោះកម្ពុជាត្រូវតែមានការផ្លាស់ប្ដូរវិជ្ជមានមួយជាដាច់ខាតកម្ពុជាបច្ចុប្បន្នគ្មានការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌ទេប្រជាធិបតេយ្យនៅតែគ្មានប្រជាធិបតេយ្យនៅឡើយទេដូច្នេះហើយកម្ពុជាត្រូវធ្វើរឿងច្រើនទៀតដើម្បីស្ដារមុខមាត់និងចាត់ទុកថាជាប្រទេសប្រជាធិបតេយ្យនឹងគេបាន
ជុំវិញការដែលលោកមានប្រសាសន៍ថាអាមេរិកនឹងត្រូវតែបន្តដាក់សម្ពាធលើរបបលោកហ៊ុនសែននេះដែរតើលោកតំណាងរាស្ត្រយល់ថាសហរដ្ឋអាមេរិកបានប្រើប្រាស់អស់លទ្ធភាពហើយឬនៅក្នុងការដាក់ទណ្ឌកម្មទៅលើរបបនេះឧទាហរណ៍ដូចជាការដកការអនុគ្រោះពន្ធផ្នែកពាណិជ្ជកម្មដូចជាអ្វីដែលសហភាពអឺរ៉ុបកំពុងតែពិចារណាចាត់វិធានការទៅលើរបបនេះតើលោកយល់ថាអាមេរិកអាចពិនិត្យមើលជំរឿសដកការអនុគ្រោះពន្ធនេះដែរឬទេការដកហូតប្រព័ន្ធអនុគ្រោះពន្ធនេះគឺជាជំរឿសដែលអាមេរិកត្រូវតែយកទៅអនុវត្តដែរការដាក់ទណ្ឌកម្មទូទម្រង់ណាក៏ដោយក៏ជាជំរឿសដ៏សំខាន់និងមានប្រសិទ្ធភាពបំផុតនៅក្នុងការយកទៅអនុវត្តដើម្បីដាក់សម្ពាធលើរបបលហ៊ុនសែនយើងបានដាក់បញ្ចូលការបង្កកទ្រព្យសម្បត្តិទៅក្នុងច្បាប់ដាក់ទណ្ឌកម្មនេះហើយដែររឿងដកប្រព័ន្ធអនុគ្រោះពន្ធនេះសំខាន់ខ្លាំងណាស់សហរដ្ឋអាមេរិកក៏នឹងត្រូវយកគំរូតាមសហភាពអឺរ៉ុបដែរដែលកំពុងពិនិត្យមើលការដកប្រព័ន្ធអនុគ្រោះពន្ធផ្នែកពាណិជ្ជកម្មពីកម្ពុជានេះខ្ញុំយល់ថាលោកហ៊ុនសែនមិនអាចស៊ូទ្រាំនឹងសម្ពាធរបស់សហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកបានទេយើងគ្រោងនឹងចាត់វិធានការបន្ថែមនៅក្នុងរឿងនេះយើងមិនមែនប្រឆាំងរដ្ឋាភិបាលកម្ពុជាទេប៉ុន្តែយើងចង់ឃើញប្រជាប្រដ្ឋខ្មែរមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនិងយុត្តិធម៌និងមានប្រជាធិបតេយ្យពិតប្រាកដក៏ប៉ុន្តែជាអកុសលទោះជាមានការបន្ទន់អរិយាបថខ្លះរបស់លោកហ៊ុនសែននៅពេលថ្មីៗនេះក្តីក៏ប្រជាធិបតេយ្យនៅតែមិនទាន់មាននៅកម្ពុជាបេក្ខជនឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកថ្មីប្រចាំនៅកម្ពុជានឹងគឺលោក Patrick Murphy នឹងត្រូវទៅបំពេញបេសកកម្មទូតនៅកម្ពុជាឆាប់ៗបើគ្មានការជំទាស់បេក្ខភាពរបស់លោកលោក Patrick Murphy នឹងគ្រប់គ្រងជំហរដាក់ទណ្ឌកម្មបន្ថែមលើក្រមមានដឹកនាំរបបក្រុងភ្នំពេញដែរលោកក៏បដិញ្ញាធ្វើយ៉ាងណាពង្រឹងសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាឲ្យបានតើលោកមានសារអ្វីចង់ផ្ដាំផ្ញើតាមគាត់ដែរឬទេយើងតែងតែរំភើបនិងពេញចិត្តយ៉ាងខ្លាំងចំពោះលក្ខណៈសម្បត្តិរបស់ឯកអគ្គរដ្ឋទូតកន្លងមកក៏ដូចជាលោក Patrick Murphy ដែរសហរដ្ឋអាមេរិកចង់មានទំនាក់ទំនងល្អផ្នែកការទូតនិងពាណិជ្ជកម្មជាមួយកម្ពុជាប៉ុន្តែទំនាក់ទំនងនេះអាចល្អទៅកើតអាស្រ័យទៅលើកម្ពុជាខ្លួនឯងដែលត្រូវតែឈប់ធ្វើទុកបុកម្នេញលើសម្លេងប្រឆាំងឈប់ចាប់ចោលមនុស្សដោយសារតែការបញ្ជាមតិឈប់រំលាយគណៈបកនយោបាយជាដើមលោកហ៊ុនសែនធ្លាប់សន្យាថានឹងរៀបចំឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ប៉ុន្តែការបោះឆ្នោតកន្លងទៅមិនសេរីត្រឹមត្រូវមិនយុត្តិធម៌ទេរដ្ឋាភិបាលដែលកាត់ជាពីការបោះឆ្នោតនោះទៀតសោតក៏គ្មានការទទួលស្គាល់ពីពលរដ្ឋខ្មែរទូទៅនិងសហគមន៍អន្តរជាតិតើលោកមានអ្វីជាសារផ្ដាំផ្ញើទៅដល់ប្រជាពលរដ្ឋខ្មែរទូទៅដែរឬទេយើងពិតជាមានមោទនភាពយ៉ាងខ្លាំងចំពោះពលរដ្ឋខ្មែរយើងមានទំនាក់ទំនងយ៉ាងជិតស្និទ្ធនិងកក់ក្ដៅជាមួយពលរដ្ឋខ្មែរទូទៅប្រជាពលរដ្ឋខ្មែរនៅតែបន្តឈរប្រកៀកស្មាគ្នាជាមួយសហរដ្ឋអាមេរិកហើយយើងនៅតែបន្តជួយពលរដ្ឋខ្មែរជានិច្ចខ្ញុំសូមបញ្ជាក់ថាយើងមិនបោះបង់ចោលប្រជាធិបតេយ្យនោះទេយើងនៅតែគាំទ្រការតស៊ូរបស់ពលរដ្ឋខ្មែរនៅក្នុងការទាមទារឲ្យមានការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យស្របតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសយើងបានសន្យាជាមួយពលរដ្ឋខ្មែររួចហើយថាយើងនៅតែធ្វើយ៉ាងណាឲ្យមានប្រជាធិបតេយ្យនៅកម្ពុជាប្រជាពលរដ្ឋខ្មែរទន្ទឹងរង់ចាំប្រជាធិបតេយ្យពិតប្រាកដយូរឆ្នាំមកហើយឥឡូវនេះមិនតន់មានប្រជាធិបតេយ្យនៅឡើយទេដោយសារតែការបោះឆ្នោតកន្លងទៅនេះរបបលោកហ៊ុនសែនបានប្លន់យកប្រជាធិបតេយ្យពីប្រជាខ្មែរដែលនិយមប្រជាធិបតេយ្យដូច្នេះរមុំដល់ពេលដែលលោកហ៊ុនសែនប្រគល់ប្រជាធិបតេយ្យឲ្យប្រជាខ្មែរវិញបើមិនដូច្នោះទេសភានិងរដ្ឋាភិបាលអាមេរិកនៅតែបន្តជំរុញឲ្យមានប្រជាធិបតេយ្យនេះនៅតែគ្រប់គ្រងប្រជាខ្មែរដែលនិយមគ្រប់គ្រងប្រជាធិបតេយ្យជានិច្ចបាទសូមអរគុណសាជាថ្មីម្ដងទៀតដល់លោកតំណាងរាស្ត្រដែលបានផ្ដល់ឱកាសឲ្យខ្ញុំបានសម្ភាសនៅវេលានេះខ្ញុំរីករាយនឹងផ្ដល់បទសម្ភាសនេះសូមអរគុណលោកកូនប្រុសពៅរបស់លោកហ៊ុនសែនដែលសម្បូរដោយរឿងអាស្រូវផ្លូវភេទនិងមានបំណងចង់ធ្វើជាអនាគតនាយករដ្ឋមន្ត្រីបន្តវេនពីឪពុករបស់លោកដែរនោះគឺលោកហ៊ុនម៉ាណីថ្លែងថាកម្ពុជាឬអាស៊ានទាំងមូលទំនងជាត្រូវសម្រេចចិត្តនៅថ្ងៃណាមួយថាតើត្រូវចាប់យកសហរដ្ឋអាមេរិកឬក៏យកចិនដោយសារតែបញ្ហាសង្គ្រាមពាណិជ្ជកម្មរវាងមហាអំណាចអាមេរិកនិងចិននេះលោកហ៊ុនម៉ាណីអះអាងថាដោយសារតែបញ្ហានៃការរីករាលដាលនៃសង្គ្រាមពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងចិននៅក្នុងតំបន់បញ្ហានេះអាចនឹងក្លាយជាសម្ពាធដល់សមាជិកនីមួយៗនៃប្រទេសអាស៊ានឬក៏សមាគមអាស៊ានទាំងមូលតែម្ដងឲ្យសម្រេចចិត្តចាប់យកមហាអំណាចណាមួយជាក់លាក់នោះទីភ្នាក់ងារសារព័ត៌មានបារាំង AFP រាយការណ៍ថានៅពេលដែលអ្នកកាសែតចោទសួរថាតើកម្ពុជានឹងចាប់យកមហាអំណាចមួយណាឲ្យពិតប្រាកដរវាងសហរដ្ឋអាមេរិកនិងចិនលោកហ៊ុនម៉ាណីព្យាយាមមិនផ្ដាល់ចម្លើយចំចំដោយលោកគ្រាន់តែអះអាងថានៅទីបំផុតទៅវាអាស្រ័យទៅលើមហាអំណាចខ្លួនឯងទៅវិញទេដែលត្រូវតែទទួលខុសត្រូវច្រើនជាងគេចំពោះការសម្រេចចិត្តរបស់ខ្លួនដែលនឹងធ្វើឲ្យប៉ះពាល់ដល់ពិភពលោកទាំងមូលនោះ
អ្នកជំនាញខាងកិច្ចការទំនាក់ទំនងអន្តរជាតិលោកបដិទ្ធឈៀងសវណ្ណសំតោះឈៀងវណ្ណរិទ្ធឯណោះថាសម្រាប់កលតិសៈបច្ចុប្បន្ននេះជុំវិញបញ្ហាប្រឈមនៃសង្គ្រាមពាណិជ្ជកម្មរវាងមហាអំណាចអាមេរិកនិងចិនការសម្រេចចិត្តទៅចាប់យកមហាអំណាចណាមួយហើយទាត់ចោលមហាអំណាចណាមួយទៀតនោះគឺជាការសម្រេចចិត្តដ៏គ្រោះថ្នាក់ដែលនឹងអាចធ្វើឲ្យប៉ះពាល់ដល់អនាគតស្ថិរភាពនៅក្នុងប្រទេសក៏ដូចជានៅក្នុងតំបន់ទាំងមូលនិយាយចំទៅចាប់យកកាណាក៏ខុសដែរប្រវត្តិសាស្ត្រនៅក្នុងតំបន់ហ្នឹងយើងឃើញថាប្រទេសដែលមានភាពបត់បែនដូចជាប្រទេសថៃយើងឃើញថាប្រទេសថៃទទួលបានជោគជ័យគេអត់ចាប់ទៅខាងណាខាងណីទេប្រទេសសិង្ហបុរីចាប់ផ្នែកសន្តិសុខចាប់យកអាមេរិកក៏ប៉ុន្តែផ្នែកសេដ្ឋកិច្ចនៅចាប់យកចិនអញ្ចឹងទេគឺខំឲ្យមានតុល្យភាពអញ្ចឹងទៅចំពោះកម្ពុជាយើងធ្វើយ៉ាងណាឲ្យមានតុល្យភាពនៅក្នុងដំណាក់ដំណងហ្នឹងសូម្បីតែភាពតានតឹងនឹងវាកាន់តែឡើងក៏ដោយក៏ប៉ុន្តែយើងត្រូវយកនៅផ្លូវអព្យាក្រឹតមួយបើមិនអញ្ចឹងទេយើងអាចធ្វើជាប្រតិកូនអុករបស់ប្រទេសមហាអំណាចក្នុងតំបន់ហ្នឹងឯងបាទបាទនៅចំពោះមុខសង្គ្រាមពាណិជ្ជកម្មរវាងអាមេរិកនិងចិននេះលោកហ៊ុនសែនធ្លាប់លើកឡើងទៅហើយអំពីបញ្ហាប្រឈមសម្រាប់កម្ពុជានៅក្នុងពេលដែលចូលរួមកិច្ចប្រជុំកំពូលអាស៊ីបូព៌ាលើកទី13កាលពីថ្ងៃទី15ខែវិច្ឆិកានៅឯប្រទេសសិង្ហបុរីលោកហ៊ុនសែនថាសង្គ្រាមពាណិជ្ជកម្មដែលកំពុងតែកើតមានឡើងនេះគឺបានបង្កផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់បរិយាកាសវិនិយោគនិងការអភិវឌ្ឍសេដ្ឋកិច្ចជាសកលជាពិសេសលោកថាបញ្ហានេះបង្កជាហានិភ័យខ្ពស់ដែលរារាំងដល់ការសម្រេចឲ្យបាននូវគោលដៅអភិវឌ្ឍប្រកបដោយចីរភាពឆ្នាំ2030របស់កម្ពុជានិងប្រទេសកំពុងអភិវឌ្ឍដទៃទៀតកាលពីពេលថ្មីៗនេះក្រោយពីមានព័ត៌មានអំពីលទ្ធភាពដែលចិនអាចនឹងសាងសង់មូលដ្ឋានយោធានៅកម្ពុជាសហរដ្ឋអាមេរិកបានព្រមានកម្ពុជាចំចំរួចទៅហើយថាប្រសិនបើរឿងនេះកើតមានឡើងពិតមែននោះការនេះនឹងធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរទៅដល់ដំណាក់ដំណងទ្វីបភាគីរវាងប្រទេសទាំងពីរគឺកម្ពុជានិងសហរដ្ឋអាមេរិកបាទលោកអ្នកនាងជាទីមេត្រីតកតងនឹងអាក្រិកភាពរបស់កម្ពុជានេះយើងមានកិច្ចសម្ភារផ្ទាល់មួយជាមួយនឹងលោកកឹមសុខតាមប្រព័ន្ធវីដេអូ Skype ដូចតទៅបាទសូមជម្រាបសួរលោកកឹមសុខបាទបាទជម្រាបសួរលោកមុនណារិនបាទបាទលោកកឹមសុខប្រសាសន៍របស់លោកផៃស៊ីផានអំបាញ់មិញនេះគឺបាញ់ឈ្មោះទៅរកអ្នកដែលហ៊ាននិយាយថាកម្ពុជាគ្មានឯករាជ្យពេញលេញហើយលោកកឹមសុខហ្នឹងក៏ជាអ្នកវិភាគមួយរូបមិនសំចៃមាត់ដែរតកតងជាមួយនឹងការដែលកម្ពុជានៅក្រោមចំណោះប្រទេសចិននិងប្រទេសវៀតណាមតើការដែលមើលឃើញថាកម្ពុជាស្ថិតក្រោមចំណោះរបបរដ្ឋាភិបាលបរទេសនេះគឺជាការគិតបែបអគតិមិនយល់ពីបច្ចុប្បន្នភាពមាក់ងាយប្រទេសខ្មែរដូចគាត់ថាអញ្ចឹងឬក៏យ៉ាងម៉េចបាទលោកកំសត់អ្នកដែលប្រួយបារម្ភអំពីជាតិគឺគេលើកឡើងអំពីបញ្ហាដែលជាជួបប្រទេសគេចង់បានដំណោះស្រាយជាដំណោះស្រាយរួមដល់ប្រយោជន៍ឲ្យប្រជាជាតិទាំងមូលជាផលប្រយោជន៍ដែលនាំមកនៅសេចក្តីថ្លៃថ្នូរជូនប្រទេសជាតិរួមមិនមែនដើម្បីអ្នកណាម្នាក់ទេម្ល៉េះហើយមតិដែលចោទប្រកាន់ថាអ្នករិះគន់ថាកម្ពុជាមិនទាន់ឯករាជ្យហើយជាអ្នកដែលរស់នៅក្នុងអតីតកាលអកតេអីហ្នឹងវាជាគំនិតដែលរស់នៅក្នុងអកតេដោយខ្លួនឯងផ្ទាល់នៃរបបក្រុងភ្នំពេញលោកអៃស៊ីផានលោកហ៊ុនសែនដែលអត់ចេះងើបឲ្យឆ្ងាយដើរទៅប្រទេសគេច្រើនដែរប៉ុន្តែអត់ងើបឲ្យឆ្ងាយមើលឲ្យច្បាស់អំពីការវិវត្តនៃសង្គមគេហើយឲ្យប្រៀបធៀបឲ្យបានច្បាស់ថាស្អីទៅឯករាជ្យពិតប្រាកដនៃប្រទេសជាតិចំពោះឧទាហរណ៍តែមួយឯងជប៉ុនកាណាដាអូស្ត្រាលីសុទ្ធតែជាសម្ព័ន្ធមិត្តរបស់អាមេរិកក៏ប៉ុន្តែនៅពេលដែលមានបញ្ហាពាណិជ្ជកម្មដែលត្រូវដោះស្រាយអំពីប្រយោជន៍ជាតិគេកន្លែងណាដែលប៉ះពាល់ប្រយោជន៍ជាតិជប៉ុនអត់ធ្វើតាមអាមេរិកទេកន្លែងណាដែលប៉ះពាល់ប្រយោជន៍ជាតិកាណាដាក៏អត់ធ្វើតាមលោកដូណាល់ត្រាំដែរមានន័យថាម៉េចគេមានសម្ព័ន្ធមិត្តក៏ប៉ុន្តែសម្ព័ន្ធមិត្តរបស់គេស្មើមុខនិងជជែកស្មើមុខហើយគេបំរើប្រយោជន៍ជាតិគេរៀងខ្លួនតាមគោលការណ៍អន្តរជាតិការទូតឯករាជ្យនយោបាយឯករាជ្យអានឹងគេធ្វើសម្រាប់ជាតិគេព្រោះយើងអត់យល់ពីពាក្យឯករាជ្យផងយកពាក្យទំនាក់ទំនងទៅបន្លាយថាជាការធ្វើនយោបាយការទូតប៉ុន្តែនៅក្រោមកន្ទុយក្បិនគេហើយនិយាយអួតអាងតែមកក្រុមឯងថាវាជាការឯករាជ្យហើយនោះជានយោបាយការទូតវាជាការបំភាន់មតិជ
chiết đừng ăn đã chiết đừng mù còn tại cái đăng cái score ở hay bạn lúc cơm sóc protein muối đài ai kriết ban nước nông ca sẩm rạch ai xem xem to tại dương ai kriết tiếng play sẽ tự cách nâng play nội bài và tại Campuchia mình tên tới cứ bưng bẹ tràn nát từ lư đằng hầm ruột đòi xa tại bưng bẹ từ lư chủng nuôi bò tê ta mua là hết ở với đài ca để lược lang tha và tại Campuchia mình ai kriết bị và tại đã thấy tha chỉ riêng đài mình chul ปัจจุบันเพียบประกอบบรรลุกึมซอกไม่ประสาไม่รู้แต่หายท่ายึงยึงไอกรีนั่นคือตัวแต่ยึงนั่นวิมีนเพียบมาจากกากลุ่นไอบัตสันที่ยึงปึงแต่เลือบอร์ตีชราอันตายยังไอกรีอย่างมาจนในครองการในได้กัมพูชีในครองเป็นนี่คืออ่าวไว้ได้กัมพูชีสำอางท่าไอกรีนั่นคือมันจุ่มนอกเตอร์รัฐบาลหลามฤกมันจุ่มนอกเตอร์สหพิบรอบได้ลูกคนแสนทรมอ่างท่าเหมือนเอาขบาลเตอร์บอร์ตีเด็กกับปันใต้ครองเป็นจมูกนี้นั่นคือlúc mình ban và cây ta mà mát thế ai ta chân ta xá ai ta chân prom đo ấy và thế con mình đi mình con mình đi cả đó và cùng đại đọc ta tầng ăn đi vi pa po là vậy các đó thập tây là bậc mà dương trong đăng thà ta pa chụp bàn là tiệm vàng na hay là vậy ban chi kỷ đi quân pa chụp bàn là tiệm này và thế cam bị chết tham mình ai cả riêng dương lục lực ở đằng tây cho đầm bay ơi chỉ cả chơi bấm phứ phim ngổn ngất ในโลกภายสิพานในกรมหลวงคนสายพองยังที่ยังพี่ไอเกเรียนยังเต้าในยังพี่ไอเกเรียนเลือวิสัยมวยจำนวนอุตหอชื่อมันพอดเลยการนั้นในยังพี่ไอเกเรียนคือเต้าใต้ในยังเลือวิสัยต่างอ่อนนั่งไอเกเรียนพนักในโยบายนั่นในโยบายแล้วยังกึศมือต่อมือประเทศยังจิตยวนจวบยวนเนเปิลได้ยวนเอาพอดอลไอเกซาสอบฉบับเต้าเอาจนชีดเกย์เนเลือตึกใดขมายแต่อัตยังในเยธาจนเชิดระบำยูนั่งโจดอวิธีนาพองต่อเคียงก็ได้เปียบันก็ได้ผลสารก็ได้จมจามจะบ้ามุนจมโจลกุ๊กนวมเขียตรบันจึงเขียเตอร์สลบยูนหายซ้อนในยาโดยเขียธาช่วยสำรวจแกเอาเรียบจอมสมาคมในปฏิกรรมปุจิกรุขัยเยอะช่วยเรียบจอมแกปิดแม่นการเรียบจอมสมาคมขมายเยอะกว่ามีนเอาอเมริกามีนเอาออสเตรเลียมีนเอาแคนาดามีนไอ้เวียดมีนจังแม่นปนไตสีดเก๋การน่าเกี่ยวเอาเรียบจอมอันตรากุ้มกิมเมอร์ได้สมาคุ้มกิมเมอร์ได้ขาตาประเทศจีดจนจีดมวยนั่งเงี้ยเพื่อสมาคุ้มปูปีนเอาประเทศจีดเก๋นั่งเวียปะป้วนตึกดาวซ้อมที่สกจีดเก๋หรืออ่อนสวัสดิ์พิบจีดเก๋หรืออ่อนอันนั้นกิบาร์เพลย์เอายังเพื่อขนมเล็กขันนั่งจุดนายเยอะดังทักกิปะป้วนตึกดาวซ้อมที่สกจีดยืนหายเกี่ยมแผ่นกาเล็บตระบะจีดยังให้เยอะสมรู้อะไรเกี่ยงสรุปตัวเตียนเนี่ยนะปักกอดบานเตียนต่อย้ำในเยี่ยมปีจุ่มน้อยมวยเตียนอุ้ยเดี๋ยวตายยังไอเกเรียเชียเต้กระทำการดักนอมระบบโลกคนใส่ย้ำจ้างการปิดชั้นนำแบบปอนประมูลโดยเก่าประมไปโดยจิตไข่ธนูโลกในยุโรปบรรทัยเหมือนแม่ในยุโรปบรรทัยเต้รอดบรรทัยกาบอร์เต้ในประเทศไทยสรุปเป็นสวรรค์กฎบันตึงจุดเชจมวยนึงเมดังนอมเวียดนามยังเปลี่ยนชั่วไทยจบแต่งเกย์ปรุงเปลี่ยนเกย์สัญญาเกย์ปรุงเปลี่ยนในเกย์สัญญาเราเวียงไทยนึงเวียดนามไปนู้ยังบัตรบัตรสมบัติขมายตามโดยเฉพาะใบเมินตึงเวียดนามใบเมินตึงไทยคุณสายบัตรจีเยี่ยมต่อว่าตึงไทยได้กับคนไทยเนปได้ต่อว่าตึงสุรินทร์ปนสุวรรณกวาดปรับคนสายมาเวียงไทยย้อนบันปรับกวาดท้าเก็บบ้านในเยี่ยชิมวยนั่งกรงพนมเปญด้วยชายโลกคนสานด้วยชายโลกคนสานล้วนไอ้ตลอดมากรงพนมเปญอดเฮียนเตอร์ในเยี่ยชิมวยยวนกลายนั่งแต่ท่าไอ้กระเรียดหรืออดใบเยื่อเป็นจะไอ้กระเรียดเยื่อเตอร์เฮียนในเยี่ยชิมวยยวนดำไปเตรียมเตี๊ยตึกในสมบทระบายเยื่อมาไว้ยัยอันนั้นแต่การตูดระบายเยื่อจะการตูดระเบียดไหมการตูดนักรำกันตัวกับบันเกนั่นโดยเช่นนี้อันนั้นเยื่อเป็นจะท่าเยื่อไอ้กระเรียดหรืออดที่มวยเตี๊ยมวยเตี๊ยเยื่อในเยื่ออันปีเศรษฐกิจเศรษฐกิจในประเทศกัมพูชีเราบ่อยยืงสับทั้งไงแล้วยังมือปรีเชื่อปรีเชื่ออะไรประโยชน์บ้านตะปลวัดขมายกับรัฐหน้าปลวัดขมายนั่นแหละเฮมละฮามนั่งปลวัดขมายนั่นรถตัวรถกลางอีทเวอร์ในประเทศไทยเชียงมาเลียนเนี่ยตัวโกเรประหารดับเบิลเนี่ยตัวประเทศเซมเซมเวียละใบตัวเชียงละใบตรงการดักนอมเศรษฐกิจดำใบบรรจุปลวัดไอ้ตัวทุกการในประเทศเกตวิ่งมันเชี่ยเยี่ยมบังการเศรษฐกิจดอกทรัมป์เติร์นนึงดอกปัจจัยเกี่ยวกับเชี่ยดอกปลวัดไอ้หนึ่งนองสลบไอ้ดิอันนี้มีอะไรแต่มาอยู่ขาดกระนั้นรูปแบบดักนอมประเภทนี้ปรีชื่อก็อ๋อยื่นปีนดัดมือ
ไปชื่ออ๋อขมายเนื้อกรอขมายเนื้อบัดกางี้ขมีนใส่ได้จีรบอกขมายรายกับติ๊กโดยเช่นตาเยื่อหนึ่งเยื่อปีไอกิเลสตรองหน้าเกย์เจจังอ๋อถ้าเกย์จังบ้านใดกับไรเนี่ยเกย์จังบ้านไปเชื่อกับไรเนี่ยเกย์จังบ้านรายกับไรเนี่ยเยื่ออัดหนึ่งมีนเสาแก่เสาจีรจะบ้านว่าถ้ากรมหุ่นหนึ่งกรมหุ่นประเภทนาผ่องเอาอีมากรุบกรองได้สับปะเตียนขมายรอบเมื่อรอบเลียนหายตาหายตามโปรดมีนสเตเกี่ยกองตัวโจนิวอร์บอยุนติดโดยเช่นยังกึศมือแต่มือตานั่งวิไอกระเรงนั่งตรงน่ะยังเห็นในเยื่อยู่มวยเกตเต้อยู่อัดบานในเยื่อยู่มวยเกอปีประหยัดเชียร์เจนบ้างนั่งจมด้วยมวยติดยุ่งในเยื่อปีเสร็จกิจอุ้ยแต่ห่อถ้าอากาศจอบนุ่มปิงกรมหุ่นอากาศจอบนุ่มปิงกรมหุ่นอากาศจอบนุ่มปิงนี่เกี่ยกรมหุ่นอากาศจอบเชียร์ได้ประเทศน่ะได้เกิดกึศเชียร์ก็เกี่ยโยมากรุบกรองดาวิรัฐาปีบาครูนไอ้ได้ก็ปัตตาโลกุนแสนដល់ឲ្យយួន51%ក្នុងការគ្រប់គ្រងកាលណាយួន51%បានឲ្យយួនជាអ្នកសម្រេចទៅលើបញ្ហាផ្សេងផ្សេងអាកាសចរជាតិអញ្ចឹងថ្ងៃណាមួយយួនចង់ធ្វើអីរឿងយន្តហោះយន្តអីហ្នឹងតើរបៀបម៉េចគេចង់ធ្វើអីក៏បានអាហ្នឹងហើយវាប៉ះពាល់ទាំងសន្តិសុខជាតិខ្មែរវាប៉ះពាល់ទាំងសេដ្ឋកិច្ចជាតិខ្មែរឥឡូវយើងឧទាហរណ៍ថាចំណុចដែលយើងពិនិត្យមើលបច្ចុប្បន្នខ្ញុំមួយទៀតលោកហ៊ុនសែននិងក្រុមមេដឹកនាំប្រទេសកម្ពុជាបច្ចុប្បន្នគេថារីចម្រើនណាស់ពីព្រោះឡានវាច្រើនម៉ូតូក៏វាច្រើនណាស់ឥឡូវហ្នឹងក៏ប៉ុន្តែយើងពិនិត្យមើលទៅមើលឡានច្រើនម៉ូតូច្រើនក៏ប៉ុន្តែឡានម៉ូតូទាំងអស់ហ្នឹងតាមពិតទៅកម្ពុជាវាគ្រាន់តែជាកន្លែងទទួលកាកសំណល់នៃការរីចម្រើនបច្ចេកវិទ្យាពីប្រទេសផ្សេងផ្សេងក្នុងនោះមានយួនជាពិសេសចិនឃើញណាយកមកអារបស់ទៅជូរបស់ដែលខូចគុណភាពយកមកប្រទេសកម្ពុជាគាត់តែសម្រាប់បន្លែបង្ការអាហារហូបចុកពីចិនពីយួនហ្នឹងក្នុងមួយឆ្នាំគឺយួននាំទៅស្រុកយួនវិញប្រមូលលុយបានប្រហែលជា300លានដុល្លារទៅហើយអាហ្នឹងគ្រាន់តែបន្លែនៅសាច់នៅអីផ្សេងផ្សេងទៀតដូច្នេះយើងអត់បានពិនិត្យគុណភាពយើងមិនហ៊ានពិនិត្យគុណភាពយើងមិនហ៊ានប៉ះគេនៅពេលដែលគេនាំរបស់អស់ទាំងនឹងមកហើយយើងនិយាយអំពីឯករាជ្យយ៉ាងម៉េចបើឯករាជ្យយើងត្រូវឈានការពារជាតិរបស់យើងហើយឥឡូវខ្ញុំមើលមួយទៀតរបៀបសន្តិសុខសន្តិសុខខ្ញុំឧទាហរណ៍មួយការរំលោភព្រំដែនការរំលោភព្រំដែនសន្តិសុខទឹកដីហ្នឹងនៅពេលដែលមានវិវាទព្រំដែនក្រុមមជ្ឈដ្ឋានក្រុមនិន្នាការនយោបាយទាំងបកប្រឆាំងទាំងបកកាន់អំណាចមិនមែនមេដឹកនាំបកកាន់អំណាចតបទេប៉ុន្តែអ្នកនៅក្រោមនឹងក៏គេដឹងដែរថាមានការរំលោភទឹកដីពីយួនបកប្រឆាំងពលរដ្ឋអ្នកនៅតាមព្រំដែនអ្នកត្រូវជ្រាវសកម្មជនព្រំដែនជាដើមគេដឹងទាំងអស់លោកគុំសំអាតអីគាត់ធ្លាប់ស្រាវជ្រាវគាត់ដឹងដូច្នេះនៅពេលដែលមានការតវ៉ាខ្លាំងរឿងព្រំដែនគាត់បានដោះស្រាយបញ្ហានឹងឲ្យខ្មែរទាំងអស់យល់ព្រមសុខចិត្តទេគាត់ហ៊ានទេបង្កើតគណៈកម្មការចម្រោះរឿងព្រំដែនមានការចូលរួមទាំងសមាភាគីចម្រោះជាតិសមាភាគីចម្រោះជាតិមានទាំងរដ្ឋសភាមានទាំងរដ្ឋាភិបាលមានទាំងអ្នកពាក់ព័ន្ធមានទាំងបកនយោបាយបកប្រឆាំងបកស្អីទាំងអស់ហើយនឹងអង្គការអ្នកបច្ចេកទេសក្នុងសង្គមជាតិនឹងនឹងមានរួមទាំងសមាភិកីអន្តរជាតិមានសមាភិកីអន្តរជាតិវាអាចមានវៀតណាមមានអឺរ៉ុបមានអង្គការសហប្រជាជាតិឲ្យគេចូលរួមដើម្បីជួយពិនិត្យហ៊ានធ្វើអញ្ចឹងទេយើងអត់ហ៊ានធ្វើផងនៅពេលដែលយើងនិយាយអំពីបញ្ហាព្រំដែនប៉ះដល់ព្រំដែនលោកហ៊ុនសែនគេមិននិយាយផងយួនមិនចាំបាច់និយាយផងលោកហ៊ុនសែនទៅនិយាយជំនួសយួនថែមទៀតនេះទៅការពារប្រយោជន៍យួនជំនួសយួនខ្ញុំឧទាហរណ៍មួយទៀតអកិសនីអកិសនីតើយើងពិនិត្យមើលទៅមើលប្រសិនបើយើងនិយាយអំពីឯករាជ្យជាតិឯករាជ្យជាតិពិតប្រាកដរាល់ថ្ងៃអគិសនីប្រាប់របស់ចិនរបស់យួនប្រសិនបើគេចង់ធ្វើបាបយើងទាំងលើសន្តិសុខដីគេពិតតែមកតិចបើខ្ទេចបាទបញ្ហាសង្គមខ្មែរគឺខ្ទេចគេចង់ធ្វើអីក៏បានដែរដូច្នេះឯករាជ្យតែដីក៏អត់មានឯករាជ្យស្អីក៏អត់មានព្រំដែនមួយទៀតខ្ញុំឧទាហរណ៍មួយខ្ញុំឧទាហរណ៍ថាឯករាជ្យមួយទៀតចុះឯករាជ្យនីតិបញ្ញត្តិរដ្ឋសភាពីឧទាហរណ៍តែមួយនេះកុំឲ្យវាវែងពេកពីព្រោះរឿងវាច្រើនរដ្ឋសភាតើរដ្ឋសភាកម្ពុជាមានឯករាជ្យពិតប្រាកដទេ
និយាយពីបច្ចុប្បន្នខ្ញុំលើឃើញទាំងលើទាំងឃើញគេបង្ហោះយកមកឲ្យខ្ញុំថានៅរដ្ឋសភាខ្មែរហ្នឹងមានទង់ជាតិពីរយួនផងខ្មែរផងអាហ្នឹងបច្ចុប្បន្ននិយាយពីមុនឆ្នាំ2005រដ្ឋសភាខ្មែរតើក្រោមការដឹកនាំរបស់លោកហេងសំរិនគណៈបកប្រជាជនកម្ពុជានឹងមានឯករាជ្យទេវៀតណាមគេគ្រាន់តែប្រាប់ថាធ្វើសន្ធិសញ្ញាបំពេញបន្ថែមដើម្បីយកកោះត្រល់ទៅឲ្យគេយើងនាំគ្នាទៅអង្គុយប្រជុំក្បាលគ្នាឲ្យលះហងទៅការពារប្រយោជន៍ជាតិគេកាត់ដីកោះត្រល់ខ្មែរទៅឲ្យយួនអានឹងឯករាជ្យទេយើងឧទាហរណ៍ថានៅជប៉ុនដែលមានបញ្ហារឿងកោះរឿងអីជាមួយរុស្ស៊ីតាំងពីដើមពីនៅយូរជាងយើងទៅទៀតមិនក៏ជប៉ុនគេនៅទៀមទាអានោះបានគេចិត្តគិតទៀតគេគេឯករាជ្យពិតប្រាកដគេដឹងថាទៀមទានឹងពិបាកបានផងប៉ុន្តែគេនៅតែទៀមទាអីចុះយើងនៅឱកាសទៀមទាបានទាំងផ្លូវច្បាប់មានបញ្ហាមានទាំងអ្នកមតិយោបាយគ្រប់បែបយ៉ាងដើម្បីទៀមទាបានទៀតយើងមិនព្រមទៀមទាហើយយើងទៅអង្គុយនៅក្នុងរដ្ឋសភាកាត់ឲ្យគេស្រួលស្រួលអានឹងតើវាមានការបញ្ជាក់ថាយើងឯករាជ្យពិតប្រាកដទេឥឡូវនិយាយពីរដ្ឋាភិបាលបើយើងនិយាយឯករាជ្យតើរដ្ឋាភិបាលឯករាជ្យហើយឬនៅនៅពេលដែលគេនិយាយអំពីការកែឲ្យទៅជាលទ្ធិប្រជាធិបតេយ្យទៅរាប់គេប្រាប់ថាកែនឹងគេផ្ដល់ប្រយោជន៍ឲ្យគេមិនមែនមកគ្រប់គ្រងខ្មែរទេអើលោកស្រី Ronald Smith ក៏ប្រាប់ថាកែតាមដំណាក់កាលទៀតគេមិនចង់ធ្វើបាបខ្មែរទេគេប្រាប់ថាលោកហ៊ុនសែនកែតាមដំណាក់កាលទៅថ្មីនេះគាត់ទៅមកគាត់ដូចជាមិនទាន់ទៅផងដូច្នេះគាត់ថាកែតាមដំណាក់កាលដើម្បីឲ្យកម្ពុជាវិលទៅរកលទ្ធិប្រជាធិបតេយ្យដើម្បីគេផ្ដល់ប្រយោជន៍ឲ្យកម្ពុជាគេមិនមែនជិតកម្ពុជាទេកាលណាលទ្ធិប្រជាធិបតេយ្យមានន័យថាច្បាប់ជាគោលយុត្តិធម៌ជាគោលជាជែកជាមួយគេដោយស្មើមុខបានប៉ុន្តែគាត់អត់ធ្វើទេគាត់ទៅការពារចិនការពារយួនថាមែនទេឥឡូវនេះគាត់អត់អោនក្បាលជាមួយអន្តរជាតិទេប៉ុន្តែគាត់ទៅនិយាយជាមួយការពារចិនទៅវិញគាត់ថាការពារចិនថាឥឡូវនេះចិនជួយខ្លាំងណាស់អយើងអត់ធ្វើខ្លួនឲ្យទៅជាប្រទេសស្មើមុខចម្រោះជាអន្តរជាតិទោះយើងស្មើមុខចម្រោះជាអន្តរជាតិបានយើងនិយាយថាយើងឯករាជ្យប្រាប់តែយើងទៅពឹងផ្អែកចិនតែមួយថាចិនចាំជួយណាវាមិនលង្គោះរង្គើទេឥឡូវនឹងសេដ្ឋកិច្ចអីចិនគេយាមជួយច្រើនណាប៉ុន្តែវាមានរឿងច្រើនដែលខ្ញុំចង់និយាយប៉ុន្តែពេលវេលាវាខ្លីតែយើងបញ្ជាក់ថាអានឹងឯករាជ្យទេឯករាជ្យពិតប្រាកដទេដូច្នេះនឹងជាស្ថានភាពជាក់ស្ដែងនៅក្នុងសង្គមប្រជាសង្គមកម្ពុជាយើងសពថ្ងៃស្ថានភាពជាក់ស្ដែងនេះមិនមែនដោយលោកថៃសិផានគាត់ថាអត់ពិនិត្យមើលរឿងជាក់ស្ដែងហើយនិយាយតែពីរឿងអតីតកាលខ្ញុំនិយាយទាំងអស់នោះរឿងជាក់ស្ដែងតែហើយរឿងខ្លះកន្លងផុតថ្មីថ្មីតែខ្ញុំមិនព្យាយាមនិយាយតាំងពីរឿងឆ្នាំ80អីណាទសវត្ស80ផងដូច្នេះអានឹងហើយដែលបញ្ជាក់ថាខ្មែរមិនទាន់ឯករាជ្យពិតប្រាកដទេនៅក្រោមកន្ទុយក្បិនយួននៅក្រោមឥទ្ធិពលចិនច្បាស់ណាស់ហើយធ្វើអ្វីៗតាមការគូសវាសរបស់គេអរគុណលោកកឹមសុខតាមពិតទៅយើងគួរតែមានពេលវែងជាងនេះតែសោកស្ដាយដែលសារពេលនេះយើងអស់ពេលទៅហើយយើងនឹងជួបគ្នាពេលក្រោយទៀតអរគុណលោកកឹមសុខខ្ញុំសូមជម្រាបលាលោកត្រឹមប៉ុណ្ណេះសិនបាទបាទសូមទោសខ្ញុំវែងពេកអត់អីទេអរគុណច្រើនលោកអត់បានសួរច្រើនទៀតសូមទោសអរគុណច្រើនជម្រាបលា